គម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធចេញពីភ្នំពេញចំនួន4ខ្សែដែលមានទឹកប្រាក់រហូតដល់ជាង6000លានដុល្លារអាមេរិកគម្រោងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗចំនួន4ដែលមានតម្លៃរហូតដល់ជាង6000លានដុល្លារអាមេរិកដែលរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍយ៉ាងសកម្មរួមមានផ្លូវលបឿនលឿនភ្នំពេញបាវិតស្ពានឆ្លងទន្លេពីផ្លូវជាតិលេខ1ទៅលវីអែមអាកាសយានដ្ឋានអន្តរជាតិដាច់ចូលក្រុងតាខ្មៅដែលស្ថិតនៅភាគខាងត្បូងរាជធានីភ្នំពេញនិងគម្រោងប្រជីកហ្វូណនដាច់ចូលដែលទើបបើកការដ្ឋានសាងសង់ជាប្រវត្តិសាស្ត្ររបស់កម្ពុជាកាលពីពេលថ្មីៗនេះគម្រោងផ្លូវលបឿនលឿនភ្នំពេញបាវិតគម្រោងនេះមានតម្លៃប្រមាណ 1.35 លានដុល្លារអាមេរិកតភ្ជាប់ពីភ្នំពេញកាត់តាមខេត្តកណ្ដាលខេត្តព្រៃវែងនិងស្វាយរៀងគម្រោងស្ពានឆ្លងទន្លេពីផ្លូវជាតិលេខ1ទៅលវីអែមខេត្តកណ្ដាលជាគម្រោងសំខាន់មួយជួយជំរុញការអភិវឌ្ឍនៅក្នុងតំបន់លវីអែមដែលកន្លងមកទំនាក់ទំនងរវាងតំបន់នេះទៅកាន់តំបន់ផ្សេងទៀតគឺត្រូវឆ្លងសាឡាងប៉ុន្តែបើស្ពាននេះសាងសង់រួចពលរដ្ឋនៅតំបន់លវីអែមនឹងអាចឆ្លងចេញចូលដោយសេរីទៅកាន់តំបន់ផ្សេងទៀតគម្រោងនេះគ្រោងចំណាយថវិកាជាង200លានដុល្លារអាមេរិកដើម្បីដំណើរការសាងសង់ហើយគ្រោងនឹងបញ្ចប់ដំណើរគ្នានឹងផ្លូវលបឿនលឿនភ្នំពេញបាវិតផងដែរគម្រោងអាកាសយានដ្ឋានអន្តរជាតិដាច់ចូលគឺជាគម្រោងដែលអាចតភ្ជាប់គោលដៅពីភ្នំពេញទៅកាន់ពិភពលោកតាមរយៈជើងហោះហើរខ្នាតធំធំដែលនឹងអាចចុះចតនៅអាកាសយានដ្ឋានមួយនេះបានអាកាសយានដ្ឋានអន្តរជាតិដាច់ចូលដំណាក់កាលទី1នឹងដាក់ដំណើរការនៅអំឡុងពាក់កណ្ដាលឆ្នាំ2025ខាងមុខគម្រោងអាកាសយានដ្ឋានអន្តរជាតិដាច់ចូលដែលមានតម្លៃប្រមាណ 1.5 លានដុល្លារអាមេរិកដោយបច្ចុប្បន្ននេះបានចាយទឹកប្រាក់ប្រមាណ 1.2 លានដុល្លារអាមេរិកហើយដែរគម្រោងប្រជាហ្វូណនដាច់ចូលគម្រោងនេះនឹងតភ្ជាប់ពីកំពង់ផែទឹកសាបទៅកាន់កំពង់ផែសមុទ្រទឹកជ្រៅរបស់កម្ពុជាហើយនឹងបន្តទៅកាន់កំពង់ផែអន្តរជាតិនៅប្រទេសក្នុងតំបន់ក៏ដូចជាកំពង់ផែនៅតាមបណ្ដាប្រទេសជាច្រើនទៀតនៅលើពិភពលោកគម្រោងនេះមានតម្លៃប្រមាណ 1.7 លានដុល្លារវិនិយោគដោយក្រុមហ៊ុនចំនួន4រួមគ្នាដែលក្នុងនោះមានក្រុមហ៊ុនសាធារណៈរបស់រដ្ឋចំនួន2ក្រុមហ៊ុនឯកជនក្នុងស្រុកចំនួន1និងក្រុមហ៊ុនរដ្ឋរបស់ចិន CBRE ចំនួន1លោកពូអ៊ីវកុងអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ Advan បានមានប្រសាសន៍ថាការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ពីភ្នំពេញទៅកាន់បណ្ដាខេត្តនានានៅក្នុងប្រទេសក៏ដូចជាទៅកាន់តំបន់ព្រំដែននិងជួយជំរុញការវិនិយោគទៅកាន់តំបន់នោះបន្ថែមដោយមិនផ្ដោតតែលើរាជធានីភ្នំពេញនោះឡើយ។